សមាជិកជនជីទីគោរពរបាយការណ៍មួយបានបញ្ជាក់ឲ្យដឹងថាកូរ៉េខាងជើងចាយលុយចំនួន642លានដុល្លារលើកម្មវិធីអាវុធនុយក្លេអែរក្នុងឆ្នាំ2021ខណៈមានការបានរំថាទីក្រុងជុងយ៉ាងកំពុងត្រៀមធ្វើតេស្តអាវុធនុយក្លេអែរឡើងវិញបើទោះបីជាកំពុងប្រឈមមុខនឹងជំងឺកូវីដ -19 រួមទាំងវិបត្តិសេដ្ឋកិច្ចក៏ដោយ កម្ពុជាប្រឆាំងនឹងអាវុធនុយក្លេអែបានអូវនឹងថាកូរ៉េខាងជើងប្រហែលជាបានចំណាយប្រាក់ចំនួន642លានដុល្លារលើការអភិវឌ្ឍកម្មវិធីអាវុធនុយក្លេអែរបស់ខ្លួនកាលពីឆ្នាំ2021ខណៈដែលមានការបារម្ភថាទីក្រុងភ្នំយ៉ាងកំពុងត្រៀមធ្វើតេស្តអាវុធនុយក្លេអែឡើងវិញបើទោះជាកំពុងប្រឈមមុខនឹងជំងឺ Covid-19 រួមទាំងវិបត្តិសេដ្ឋកិច្ចក៏ដោយនេះបើតាមការចេញផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃពុទ្ធទី15ខែមិថុនាឆ្នាំ2020 មកទល់នឹងពេលនេះมันទាន់មានការតើទួស្គាល់ជាផ្លូវការលើតំណិនីស្ដីពីខ្ទង់ចំណាយលើកម្ពុជាអាវុធនុយក្លេអ៊ែឬក៏ធំហុំក្លាំងអាវុធនុយក្លេអ៊ែរបស់កូរ៉េខាងជើងនោះទេប៉ុន្តែអង្គការយុទ្ធនេការអន្តរជាតិដែលរំសាយអាវុធនុយក្លេអ៊ែមានមូលដ្ឋាននៅក្នុងទីក្រុងសេណេវប្រទេសស្វីសបានអះអាងថាការវិដំឡែករបស់ខ្លួនធ្វើឡើងដោយផ្អែកទៅលើការសន្និសម្បទាកូរ៉េខាងជើងនៅតែបន្តចំណាយជាង1%នៃចំណូលជាតិសរុបទៅលើវិស័យយោធាហើយចំណាយ6% កិនចាប់ថាវិការយោធាលើកកម្វិទិអវុធនុយក្លេអ៊ែក៏បញ្ជាក់ផងដែរថាចាប់តាំងពីឆ្នាំ2006មកកូរ៉េខាងជើងបានធ្វើទេះអវុធនុយក្លេអ៊ែចំនួន6លើកហើយត្រូវបានករេការថាកំពុងត្រៀមធ្វើទេះ lang វិញជាលើកទី7និងជាលើកដំបូងចាប់តាំងពីឆ្នាំ2017មកកម្វិទិនីឧបត្ថម្ភដោយបុរី Golden Park បុរី Golden Park គម្រោង The Natural ស្រស់ស្រឡះធម្មជាតិ